ជាទីមេត្រីយើងជួបគ្នាជាបន្តទៀតនៅវគ្គចុងក្រោយនៅក្នុងកម្មវិធីដំណឹងពេលព្រឹកសម្រាប់វគ្គនេះសូមអញ្ជើញលោកអ្នកនាងទទួលជ្រាបនៅព័ត៌មានអន្តរជាតិជុំវិញពិភពលោកវិញម្ដងបាទសម្រាប់ព័ត៌មានអន្តរជាតិជំនាន់នេះគឺយើងលើកយកមកនៅក្នុងអបតិចិនបាទខេត្តចំនួន 2 បាទគឺនៅតែបន្តរងនៅផលប៉ះពាល់ដោយសារបញ្ហាគ្រោះទឹកចំនួនបន្ថែមទៀត ទឹកចំនួនយ៉ាងអាក្រក់មិនធ្លាប់មាននៅក្នុងរយៈពេលប្រមាណទសវត្សរ៍កន្លងមកនេះបានធ្វើឲ្យមានផលប៉ះពាល់ទៅលើតំបន់មួយចំនួននៅក្នុងខេត្តខ្វាងទុងនិងខេត្តអាកាំងស៊ីបានធ្វើឲ្យមនុស្សចំនួនជាង 30នាក់ត្រូវបានបាត់បង់ជីវិតហើយស្របពេលជាមួយនឹងផងដែរមនុស្សចំនួន រីឯនៅលំនៅឋានជាង 2600 កន្លែងត្រូវបានដួលរលំហើយមនុស្សចំនួនជាង 50,000 គ្រួសារត្រូវបានជ្រកកោននៅតាមសហគមន៍មួយចំនួនយ៉ាងហោចណាស់ក៏មានមនុស្សចំនួនជាង 4 លានអ្នករងផលប៉ះពាល់ពីទឹកជំនន់នៅក្នុងខេត្តមួយនេះហើយបើសរុបចំនួនខូចខាតស្ទើស្មើនឹងទឹកប្រាក់ចំនួនជាង 5000 លានអយ៉នចំណែកនៅខេត្តអាកាំង មានមនុស្សចំនួន12នាក់បានបាត់បង់ជីវិតនិងមានមនុស្សចំនួនជាង1លាននាក់បានរងគ្រោះខណៈភ្លៀងកើតមាននៅលើខេត្តទាំងពីរនៅក្នុងរយៈពេលប្រមាណថ្ងៃមកនេះជាមួយនឹងប្រទេសចិនហើយនឹងឥណ្ឌាបាទកំពុងតែចាប់ផ្ដើមជួបវិញការពិភាក្សានៅក្នុងកម្រិតមួយយ៉ាងខ្ពស់ជាមួយនឹងគ្នាបន្តទៀតអនុរដ្ឋមន្ត្រីការបរទេសចិនលោក លោកអ៊ូជាអថាសិងដើម្បីធ្វើការពិភាក្សាយុទ្ធសាស្ត្រនៅក្នុងកម្រិតខ្ពស់មួយនៅក្នុងអតិក្រុងញូដេលីកាលពីថ្ងៃអង្គារម្សិលមិញនៅក្នុងដំណើរអញ្ជើញបំពេញទស្សនកិច្ចរបស់លោកលីសេងមីនមកកាន់ទីក្រុងញូដេលីបានធ្វើឡើងមុនពេលនៃដំណើរទស្សនកិច្ចរបស់លោកម៉ាន់មូហាន់សិងនាយករដ្ឋមន្ត្រីឥណ្ឌាទៅកាន់ទីក្រុងប៉េកាំងក្នុងខែតុលាខាងមុខនេះ ឥណ្ឌាក៏បានសរសើរដល់ចិនផងដែរដែលនៅតែរក្សាឲ្យមានថេរភាពតាមតំបន់ព្រំដែននិងព្រំដែនទឹកនៅក្នុងរយៈពេល73ឆ្នាំកន្លងមកនេះហើយកិច្ចពិភាក្សាសហប្រធានដោយលោកហ្សិងនិងលោកអេសិនក៏នឹងរំលឹកឡើងវិញអំពីភាពរីកចម្រើនទៅមុខលើកិច្ចយល់ព្រមសហប្រតិបត្តិការការពារព្រំដែនផងដែរ តែបច្ចុប្បន្នឥណ្ឌានៅតែបន្តការតវ៉ាចំពោះការកសាងទីកន្លែងរុណតូចៗរបស់ចិននៅតាមដងទន្លេប្រាម៉ាពូត្រាដែលគេដឹងថាជាទន្លេសាំងយូនៅក្នុងទឹកដីរបស់ប្រទេសចិននោះនៅឯទីក្រុងញូដេលីអញ្ញាបាទគឺនៅទីក្រុងញូយ៉កបាទសំទោសនៅទីក្រុងញូយ៉ក អញ្ញាធិការគឺកំពុងតែធ្វើការរឹបអូសអាវុធជាច្រើនអញ្ញាធិការនៅក្នុងទីក្រុងញូយ៉កបានប្រកាសឲ្យដឹងអំពីអាវុធជាច្រើនដែលបានរឹបអូសពីក្រុមជនសង្ស័យនាពេលកន្លងមកហើយនេះគឺជាប្រវត្តិសាស្ត្រមួយមិនធ្លាប់មាននៅក្នុងទីក្រុងញូយ៉កសេចក្តីរាយការណ៍បានដឹងការពីម្សិលមិញថានៅទីបញ្ជាការនគរបាលនៅក្នុងទីក្រុងម៉ាន់ហាតាន់របស់រដ្ឋញូយ៉ក ដោយលោកអភិបាលក្រុងញូយ៉កមីជែលប្លូប៊ឺតនិងលោករ៉ាកេលីគណៈកម្មាធិការនគរបាលអ្នកជំនាញពិនិត្យនិងប្រឆាំងគ្រឿងញៀនពិសេសលោកប៊ឺហ្គេតប្រេណានប្រពន្ធព័ត៌មានបានដឹងថាអាវុធភ្លៃឬក៏វែងជាច្រើនប្រភេទត្រូវបានឆែកឆេះរកឃើញនៅក្នុងពេលស៊ើបអង្កេតនិងឆែកឆេះតាមទីកន្លែងសង្ស័យមួយចំនួននៅក្នុងទីក្រុងមួយនេះ ការឆែកឆេះរកឃើញអាវុធទាំងអស់នោះបានធ្វើឡើងបន្ទាប់ពីមានពាក្យបណ្ដឹងទាំងពីមនុស្សជាច្រើនអំពីអំពើហិង្សាដោយប្រើប្រាស់អាវុធនិងបានធ្វើអំពើឧក្រិដ្ឋកម្មទៅលើមនុស្សមួយចំនួនតាមតំបន់នៅក្នុងរដ្ឋនេះទីកន្លែងសំខាន់ៗនៅក្នុងអធិក្រមបាដាតរបស់ប្រទេសអ៊ីរ៉ាក់ត្រូវបានគេរឹតបន្តឹងជុំវិញវិស័យសន្តិសុខយ៉ាងខ្លាំង
អញ្ញាធរនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃគីមិនសិលមិញបានរឹតបន្តឹងវិស័យសន្តិសុខឲ្យបានរឹងមាំថែមទៀតនៅក្នុងទីក្រុងបាដានបន្ទាប់ពីទទួលបានព័ត៌មានអំពីគម្រោងការវិប្រហាររបស់ក្រុមភេរវកជនទៅលើអាគារសភាតំណាងរាស្ត្រនៅក្នុងតំបន់បៃតងក្នុងការរឹតបន្តឹងផ្នែកសន្តិសុខនេះក៏នៅមិនទាន់មានការវិប្រហារណាមួយបានកើតឡើងនៅឡើយទេ ហើយក៏មិនទាន់មានការចាប់ខ្លួនជនសង្ស័យណាមួយនៅឡើយដែរនៅក្នុងការបង្កើនវិធានការរក្សាសន្តិសុខនេះមានរួមមានទាំងការឆែកឆេរត្រួតពិនិត្យនៅពេលធ្វើចរាចរណ៍តាមដងផ្លូវនិងនៅតាមតំបន់មួយចំនួនដែលមានចរាចរណ៍មមាញឹកផងនោះដងផ្លូវជាច្រើនដែលភ្ជាប់ទៅកាន់តំបន់បៃតងត្រូវបានគេហាមប្រាមឲ្យមានចរាចរណ៍តិចតួចប៉ុណ្ណោះហើយអ្នកដំណើរនិងសម្ភារៈក៏ដូចជារថយន្ត ត្រូវបានគេពិនិត្យឆែកឆេរដោយប្រុងប្រយ័ត្នមុនពេលចូលទៅកាន់តំបន់បៃតងអ្នករស់នៅក្នុងតំបន់បានដឹងថាការឆែកឆេរទុនពិនិត្យឲ្យបានត្រូវបានគេធ្វើឡើងចាប់តាំងពីឆ្នាំ2003ក្នុងពេលដែលបានបង្កើតអគាររដ្ឋាភិបាលអគារសភាតំណាងរាស្ត្រនិងស្ថានទូតជាច្រើននៅក្នុងតំបន់បៃតងមួយនេះមកនោះចំណែកឯប្រធានាធិបតីរបស់ប្រទេសកូឡុំប៊ីបានប្រកាស ឲ្យក្រុមឧទ្ទាមដោះលែងចំណាត់ខ្មាំងមុនការពិភាក្សារកសន្តិភាពក្រុមឧទ្ទាមតបប្រេកកូឡុំប៊ីដែលមានឈ្មោះថា ELN បានឲ្យដឹងការពីថ្ងៃគីមិនសិលមិនថាពួកគេនឹងដោះលែងអ្នកភូកុបសាសជនជាតិកាណាដាម្នាក់នៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះសេចក្តីរាយការណ៍បានបន្តដឹងទៀតថាការដោះលែងលោកអាចារ្យណប់រ៉ូបឺត ឲ្យមានសេរីភាពវិញបន្តពីបានចាប់ខ្លួនការពីក្នុងខែមករាកន្លងមកហើយការដោះលែងនេះធ្វើឡើងជាជំហានជំហានមុនពេលរដ្ឋាភិបាលបានកំណត់ឲ្យមានការហៅក្រុមឧទ្ទាម ELN ចូលរួមការពិភាក្សាសន្តិភាពដោយគ្មានលក្ខខណ្ឌមួយកាលានោះក្រុមអ្នកប្រយុទ្ធឧទ្ទាមដែលមានឈ្មោះហៅកាត់ថាកងកម្លាំងរំដោះជាតិបានបង្ ក៏បង្កើតកម្លាំងអ្នកប្រយុទ្ធនៅក្នុងខេត្តបូលីវ៉ាស្ថិតនៅភាគខាងជើងប្រទេសចំណែកការដោះលែងនេះធ្វើឡើងបន្ទាប់ពីក្រុមឧទ្ទាមនេះបានដោះលែងជនជាតិប៉េរូចំនួន2នាក់និងជនជាតិកូឡុំប៊ីចំនួន3នាក់កាលពីពេលមុនរួចមកនោះចំណែកលោកប្រធានាធិបតីជូអានម៉ានូអែលសាន់តូសក៏បានមានប្រសាសន៍ថាក្រុមឧទ្ទាមត្រូវតែដោះលែងចំណាត់ខ្មាំងដែលខ្លួនចាប់បានឲ្យមានសេរីភាពឡើងវិញទាំងអស់មុនពេលមានការចរចាសន្តិភាពមួយធ្វើឡើង
ជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទេសនានៅព្រឹត្តិការណ៍ជុំវិញពិភពលោកថ្មីថ្មីរួចហើយហើយនៅក្នុងគណៈនេះអ្នកខ្ញុំបន្តជម្រាបជូនលោកអ្នកនៅព័ត៌មានវិភាគពីព្រឹត្តិការណ៍ដែលកើតមានឡើងនៅជុំវិញពិភពលោកវិញម្ដងសម្រាប់ថ្ងៃនេះយើងលើកឡើងពាក់ព័ន្ធទៅនឹងប្រទេសអ៊ីរ៉ង់ចាសសម្រាប់ប្រទេសអ៊ីរ៉ង់បានត្រៀមខ្លួនរួចស្រេចដើម្បីចរចាពីសំណុំរឿងលុយក្លៀរឡើងវិញជាមួយនឹងមហាអំណាចទាំង6នៅលើពិភពលោកចាគឺលោកស្រី Catherine Ashton ដែលជាប្រមុខការទូតអឺរ៉ុបនិងជាតំណាងប្រទេសចំនួន6ដែលត្រូវពិភាក្សាសំណុំរឿងលុយក្លៀរជាមួយនឹងប្រទេសអ៊ីរ៉ង់បានទូរស័ព្ទទៅប្រមុខការទូតថ្មីអ៊ីរ៉ង់លោក Mohammed Zarif ដើម្បីអបអរសាទរពីតំណែងការទូតរបស់លោកនិងគូបញ្ជាពីគោលជំហររបស់លោកស្រីក្នុងការស្វែងរកដំណោះស្រាយការទូតជាមួយនឹងអ៊ីរ៉ង់តាក់ទងទៅនឹងសំណុំរឿងលុយក្លៀរលោកស្រីចង់ឲ្យការពិភាក្សាមានលក្ខណៈរលូននិងផ្ដល់លទ្ធផលជាក់ស្ដែងប្រមុខការទូតថ្មីអ៊ីរ៉ង់ក៏បានឆ្លើយប្រាប់លោកស្រីវិញថាអ៊ីរ៉ង់ត្រៀមខ្លួនស្រេចបាច់ហើយដើម្បីចរចាជាមួយមហាប្រទេសទាំង6ឡើងវិញស្របតាមប្រតិទិនច្បាស់លាស់មួយប្រទេសមហាអំណាចទាំង6ដែលត្រូវចរចានុយក្លេអ៊ែរជាមួយនឹងអ៊ីរ៉ង់មានដូចជាអាមេរិកបារាំងអង់គ្លេសរុស្ស៊ីចិនដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងប្រទេសមួយទៀតនោះគឺប្រទេសអាល្លឺម៉ង់លោក Zarif បានលើកឡើងថាបំណងនយោបាយជាក់លាក់របស់បណ្ដាប្រទេសទាំងនេះដើម្បីទទួលស្គាល់ពីសិទ្ធិនុយក្លេអ៊ែរស្របច្បាប់របស់អ៊ីរ៉ង់គឺជាច្រកដ៏ប្រសើរនៅក្នុងការដោះស្រាយសំណុំរឿងនុយក្លេអ៊ែរគួររំលឹកឡើងវិញថាបណ្ដាប្រជាប្រទេសតែងតែសង្ឃឹមថាអ៊ីរ៉ង់ប្រើប្រាស់កម្មវិធីនុយក្លេអ៊ែរស៊ីវិលរបស់ខ្លួនដើម្បីបិទបាំងការផលិតអាវុធប៉ារ៉ាម៉ាណូតក៏ប៉ុន្តែអ៊ីរ៉ង់បានបដិសេធដោយតបតវិញថាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ធ្វើឡើងនៅក្នុងបែបផែនសន្តិភាពតែប៉ុណ្ណោះ
ដែលឡែកការពីចុងសប្តាហ៍មុនអ៊ីរ៉ង់បានប្រាប់ថាខ្លួនមានឧបករណ៍ចម្រើនធាតុអ៊ុយរ៉ានីញ៉ូមប្រមាណ 10,800គ្រឿងក្នុងនោះឧបករណ៍ជាង 10,000កំពុងតែដំណើរការសេចក្តីប្រកាសនេះគឺស្របទៅតាមការបង្ហាញនៅក្នុងរបាយការណ៍របស់ទីភ្នាក់ងារធម្មពលបរិមាណអន្តរជាតិកាលពីខែឧសភាកន្លងទៅនៅក្នុងទីក្រុងមូស្គូបានប្រកាសឲ្យប្រទេសប្រជាប្រទេស ចគឺប្រទេសនៅប្រជាមលោកនោះបន្ទន់អេរយាបតបន្តិចទៅដើម្បីពាក់ព័ន្ធទៅនឹងការដាក់ទណ្ឌកម្មអ៊ីរ៉ង់ក្នុងសំណុំរឿងនុយក្លេអ៊ែរដែលចង់ឲ្យប្រទេសមហាអំណាចទាំងអស់ពិចារណាឡើងវិញជៀសវាងការដាក់គំនាបលើអ៊ីរ៉ង់ទីក្រុងមូស្គូចង់ឲ្យប្រទេសមហាអំណាចទាំង 5 + 1ស្វែងរកគន្លឹះមួយចរចាជាមួយនឹងអ៊ីរ៉ង់គឺចង់ឲ្យមានការកំណត់ពេលវេលាមួយពិតប្រាកដឆាប់ៗខាងមុខនេះ សូមបញ្ជាក់ផងដែរថាការចរចាការទូតរវាងប្រទេសអ៊ីរ៉ង់និងប្រទេសមហាអំណាចទាំង 5 + 1ដែលមានស្រុតអាមេរិកបារាំងអាល្លឺម៉ង់រុស្ស៊ីអង់គ្លេសនិងចិនបានអូសបន្លាយអរិយ៍ពេលជាច្រើនឆ្នាំមកហើយហើយរហូតមកដល់ការចរចាមួយការពីខែមេសាកន្លងទៅនេះក៏មិនទទួលបានជាលទ្ធផលផ្លែផ្កាដែរគេបានដឹងថាលោកនាយករដ្ឋមន្ត្រីក្រសួងកសិកម្មអន្តរជាតិបានចង់ស្វែងរករដ្ឋាភិបាលទីក្រុងតេអ៊ីរ៉ង់ថា មានលួចលាក់ផលិតគ្រាប់បែកនុយក្លេអ៊ែរក្រោមរូបភាពផលិតធម្មពលនុយក្លេអ៊ែរស៊ីវិលតបនឹងទង្វើខាងលើនេះសហគមន៍អន្តរជាតិបានសម្រេចដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលអ៊ីរ៉ង់ដោយអង្គការសហប្រជាជាតិបានសម្រេចបង្កកគណនីធនាគាររបស់អ៊ីរ៉ង់និងអាកាសទិញប្រេងរបស់អ៊ីរ៉ង់ពីសំណាក់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកនេះគឺជាថ្នូរទៅនឹងការដាក់ទង្វើដាក់ទណ្ឌកម្មសេដ្ឋកិច្ចនេះ
ានប្រកាសថាអាមេរិកនិងរុស្ស៊ីមានសន្តិភាពនិយមចំពោះការដោះស្រាយបញ្ហាខាងលើជាមួយនឹងគណៈដឹកនាំថ្មីរបស់អ៊ីរ៉ង់សូមរំលឹកថាលោកហាសានរូហានីបានជាប់ឆ្នោតជាប្រធានាធិបតីថ្មីរបស់អ៊ីរ៉ង់កាលពីថ្ងៃទី16ខែមិថុនា2013នេះហើយលោកគឺជាបេក្ខជនមកពីគណៈបកដែលមាននយោបាយកំណែទម្រង់និយមនៅក្នុងរឿងនេះលោកហាសានរូហានីបានបញ្ជាក់ថាអ៊ីរ៉ង់មិនបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនទេតែលោកបានសន្យាថានឹងធ្វើការងារខាងលើនេះឲ្យតម្រឹតគឺឲ្យមានដំណាភាពបំផុតមុននឹងបន្តកម្មវិធីនុយក្លេអ៊ែរជាពាក់ព័ន្ធទៅនឹងបញ្ហានៅក្នុងប្រទេសអ៊ីរ៉ង់នេះគឺអ្វីដែលសំខាន់ពិភពលោកកំពុងតែមានការចាប់អារម្មណ៍ពីការផលិតនុយក្លេអ៊ែររបស់អ៊ីរ៉ង់ជាពិសេសគឺនៅលើសំណុំរឿងនុយក្លេអ៊ែរនេះចំពោះការពាក់ព័ន្ធទៅនឹងការដោះស្រាយលើសំណុំរឿងនុយក្លេអ៊ែរនេះយើងឃើញថារយៈពេលជាយូរមកហើយអ៊ីរ៉ង់ត្រូវបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចអញ្ចឹងទេចំពោះបញ្ហានេះគឺអ៊ីរ៉ង់ក៏មិនអើពើដែរអ្វីដែលសំខាន់គឺអ៊ីរ៉ង់បានផលិតនៅធម្មពលនុយក្លេអ៊ែររបស់ខ្លួនតែគម្រោងនោះគឺត្រូវបានគេបញ្ជាក់ថាអាចនឹងមានអាចកំបាំងនៅពីក្រោយនេះចាប់ជាប់ជាមួយនឹងផងដែរសូមបញ្ជាក់ផងដែរថាមហាអំណាចទាំង6នៅលើពិភពលោកចាប់ដែរនឹងមានការប្រជុំគ្នានេះគឺនៅក្នុងនោះយើងឃើញថាសហរដ្ឋអាមេរិកបារាំងរុស្ស៊ីអង់គ្លេសនិងចិនគឺជាប្រទេសចាប់ដែរស្ថិតនៅក្នុងសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលឡាយបូកមួយទៀតជាមួយនឹង6ប្រទេសនេះគឺប្រទេសអាល្លឺម៉ង់ដែលរយៈពេលនៃការអូវណ្ណាយគេឃើញថាធ្លាប់មានការចរចាការអូវណ្ណាយអង្គការជាច្រើនមកហើយក៏ប៉ុន្តែមិនទាន់បានទទួលលទ្ធផលជាផ្លែផ្កាទេអ្វីដែលជាការរំពឹងនោះគឺគេសង្ឃឹមថាការចរចានៅពេលថ្មីៗឆាប់ៗខាងមុខនេះគឺនឹងអាចមានការដោះស្រាយក៏ដូចជារកនៅសញ្ញាមួយបានល្អបន្តិចបង្កើនលើលទ្ធផលពីការចរចាលើកមុនដោយសារតែលើកមុនគឺច្រើនលើកច្រើនសារមកហើយគឺមិនទាន់បានលទ្ធផលផ្លែផ្កានោះហើយយើងចាំមើលទាំងអស់គ្នាថាតើចំពោះសំណុំរឿងនុយក្លេអ៊ែរនៅក្នុងប្រទេសអ៊ីរ៉ង់នេះនឹងអាចមានការចរចាឬក៏មានដំណោះស្រាយយ៉ាងណាហើយយើងនឹងតាមដាននៅក្នុងកម្មវិធីដំណឹងពេលព្រឹករបស់យើងបើមានអ្វីវិវត្តថ្មីពាក់ព័ន្ធទៅនឹងព័ត៌មាននេះយើងនឹងមានការជម្រាបជូនលោកអ្នកនៅក្នុងព័ត៌មានវិភាគអន្តរជាតិអរគុណណាស់ទូរទស្សនជនយើងសូមបញ្ចប់នៅព័ត៌មាននេះត្រឹមតែប៉ុណ្ណេះងាកមកចាប់អារម្មណ៍នៅព័ត៌មានកំសាន្តផ្លែៗដែលជាព័ត៌មានចុងក្រោយនៃកម្មវិធីវិញម្ដងចាសសម្រាប់ព័ត៌មានផ្លែនៅក្នុងថ្ងៃនេះផ្ដើមចេញពីប្រទេសចិនដែលនេះខ្ញុំនឹងជម្រាបជូនលោកអ្នកពីព័ត៌មានមួយពាក់ព័ន្ធទៅនឹងរូបភាពដែលបង្ហាញពីសត្វកណ្ដុរពណ៌សចំនួន2ក្បាលបានបង្ហាញនៅភាពក្លាហានធ្វើឲ្យអ្នកទេសចរនោះគឺខ្លោចចិត្តខ្លោចផ្សាចិត្តចាសចំពោះសត្វកណ្ដុរស2ក្បាលនេះត្រូវបានគេដាក់ចូលទៅក្នុងទ្រុងចាគឺនៅក្នុងទ្រុងរបស់សត្វពស់ដើម្បីទុកជាចំណីរបស់សត្វពស់នៅក្នុងសួនមួយដែលមានឈ្មោះថាហាងជូនៅខេត្តអាស៊ីជាងប្រទេសចិនហើយវាគឺជារឿងមួយដែលគួរអាណិតមែនតើនៅពេលដែលសត្វកណ្ដុរនេះគឺដាក់ចូលទៅក្នុងទ្រុងរបស់ពស់បើន័យថាជាចំណីហើយ
hay như tết cho để cho mưa nó cứ cho mưa cả ao ở chấm này sạt bùn nó cứ mi cá nhập ao mình tết nên về để khơi sạt bùn bài tóm bàn chập côn cẩn đòn nó si chia hà sập tại côn cẩn đòn đặc là hà nú cứ bị chui khi nên không cả to tuột và này hà to tuột chỉ muốn sạt bùn nó quỳnh cha hay sầm rập đấy cứ chia rụp hiệp muối đại tập bàn cái thọt bán hay chỉ bị xét cứ thuở mi cá chập rắm nên ta mình đang tìm nẹt tầm nông sừng cúm rôm chỉ muốn nâng sạt bùn để mi phai chỉ muốn chấm đuôi nâng có bàn ở chỗ sai phòng đài hay cái bàn ở bằng hai như khởi tham nó còn lúc miền không mình một chút nữa nó lục phùng ra lỡ làng thà pika chui cái này xong bây tới sắt nó có che chui cái này đây chả hơi ở môi viên tiết nó cứ kê bàn ở sầm đây này cả kha han để sắt cần đó nó bị chui chui cần đó cái này vía chả hơi còn tại rụp hiệp bàn ni tế bây giờ cứ sao máy thoa mà đá chả sắt pusi cần đó có bàn tay nó mua chung nuốt còn cái tháp lại còn cái tháp lại trong tàu cá chui cái nía hay chỉ tận tập hiệp mua lại cầm rò nó không cá đặt vô được hiệp nịp bàn chẳng thua ở được hiệp được bỏ còn đấy tôi tụ bàn là cá sả bầm hay là cái nó cứ mình bàn mình chạy thả tá ở được hiệp đấy cứ chỉ cá thọt láng đo nhẹ nào nữa tết còn tại bàn mình chạy phòng đại thà bờ tam rập hộp bờ đầm miền muối vì càng protein chấn cứ bàn mình chạy thà đấy cứ chỉ được mua để ở cha mình cua chứ hay thua ở nhà tesla ở nó không ở suôn sắt đầm miền chung mua thà hàng xu cho nên không khác gì chẳng nó cứ còn ở miền phía nhà bá nên anh đã sâu trong bộ sạch cần đón đi hai có bạn đặt vô rụp hiệp ní xe to khi nếp bóng đài cho thưa ai rụp hiệp ní là ní công phong tầm mình cả chạm rõm nơi ta bản đài tầm nệ tầm nông sống cũng chỉ bị xe mình xa đập bọn mình phải mua chùm nuốn có bạn chụp sai vì bọn mình đài bà phải chà dân nghe tại chạm rõm nơi khang bởi tế bùa lưu vi bên bà đón tụ tạc xì chốn chà cứ có lòng mất đi trong bản chùm được chốn phi lục tá đầy mình vầy mà rồi mà phải bây chức năm có rô nơi khang bởi tế bùa lưu vi qua tờ bàn kia chạy tục thà chư bà rõ để chạy trên kỳ bóng phân là lưu bị phục lô có bần tác quạt mình bàn ở chụp nơi khang công nọt ra tế đời xa tại xịp hờ có đôi chí xâm bật công nọt bà quạt quạt mình mình lại ai kia xa chả đưa có ai kia xa để cục rõn từ nâng chụp chốt được nông công nọt ra ê tất cả bị phục lô ấy thầm mấy ní tờ bàn bò đầm miên nơi chôm bị phục lô bàn chụp sai bị lục tà mà đồng tiết đòi bệnh trẻ bị át cầm bằng cho đại thôi quạt mẹ dụ quế nhưng rụt bàn dù át cầm bằng nốt cứ ba bệnh trẻ thà đời xa tại quát cho chết tổ tiên à ha để thôi lắng bị thôi nhận chuyện cho nên cứ chỉ át cầm bằng mùi đại ở lời đi lục ta ở rụng đi cứ quạt tổ bàn là cá chà bà rõm tràn bằng tên là chung mình bị phục lô mình xa tập bọn mình mua chùm nuốt từ căn và tế bù lù vi nó cắt tớ xâm phía quạt trong đăng thà hẹn với bàn chìa quạt ở ai để xa nâng ăn cầm băng ở dụ về chà mà rồi mà phải bày chẳng hãy đá thoát mặt đá xâm phía chung mùi nẹ bọn đường mình thoát mặt đá chà cứ đôi chìa sau gặp hiệp mòm tuần hai lục ta đúng đi quạt mình chung mùi thà Camelo chà Camelo Flores chìa cả sĩ có đề đơn nâng bởi tế bồ lưu ví nâng thịp ẩm rì cảnh đá hai mình vầy mà rồi mà phải bày chẳng nằm quạt mình ở dụ về bàm ní để xa tại quạt tổ tiên à ha phượng bị thôi nhiệt chết nâng bẩn lại đôi chỉ sắt nâng đồng lồng chả đám hai quạt cho chết tùng pia hopes là ruột chết bị giác đại miền chúng mua thả cô cả nè lục ta Camelo Flores cầm phong tài ruộng nơi khnông tè tôi nơi khnông đồng bản phnom nơi xã hạ công Flaskia chấm ngài pra hai mươi rồi hà sập km pi ruột thân đi La Paz Prote Bolivia hai nơi khnông bản sầm phía muối chấm muối nâng nẹt sa đập bờ đầm rồi tớ cà bị pe thay thay nít lục ta Camelo Flores ba bên chả thả อาหารตามประเพณีอินเดียนคือที่อาหารทเวอองปีทุนยจิตนักบรรลัยให้ทเวกว่านักมีนายุแวงให้กว่าบางมันจะพอกได้ถ้าอาหารได้ทเวลามปีทุนยจิตนักชงงกว่าสตาร์เรียงอัศรือบันเตจะเตรมีการสไลด์หรือก่อนนี้ใจคลางคลางจุ่มกว่าบันเตก็บันใต้เอาไปได้สำคัญคือกว่าก่อนมีสกปรกแล้วอมมอมต้อมได้ทเวเอามีการพยายามเอามันเต้นจุ่มปูหลุดตาได้มีอายุมารอยมาภายใบชั่งนี่ส่วนมันจะทางกำหนดตราเอตัดแก่การไปพบโลกคือทุลอบตายประกอบชุนจุ่มปูลูกตาหรือก็ลูกเจได้มีอายุมารอยดับประมูลชั่งน้ำมีมวยเตี้ยมารอยมาภายชั่งจะได้หลายก้อนมารอยมาภายใบชั่งก็ปันใต้จะรื้อมวยเด็ดสอกได้ได้ก้อนมันมีเอกสารกรุบกร้อนคือกินเนสบริคอร์ดมันบานตัวตุ้งกว่าจะเพลย์กาเต้ก็ปันใต้ปัจจุบันนี้ตัวใบยังนาก็ได้ชั่วโมงบอกก้อนก็โดยจะรูปเหตุบอกก้อนนี้กลมปงแต่ตราบานไปพบโลกจับประมันแดงจะมีการจับสายจังมันในท่าก้อนตัวบานในผิวใบบ้านก่อนที่กสิกรมรู้ก่อนใบชุ่มนักขนมใบมรอยมาภายใบชนะมันบอกก่อนมาครองถาบานจอบนี่นะเต้ภาษาแต่สำนองไอเดียสาสบดกำนาดไอก่อนอัดฉบับจ้าจ้าตัวแต่สิจนจิตเมตรายยังสมบัติจับปอนดมินนี้หายยังมีปอนดมินหลายจงกราวดำใบจุดจุดลงเนี้ยแต่ปอนแต่นังไอขนมสำหรับมนุษย์ใส่ได้กับปงตะตุบานนะครับเป็นยิ่งยมจะในทางสระตามเร็กจะนี่คือจีไอขนมมุ้ยสำหรับมนุษย์ใช้จะได้บำเพ็ญตะดาวอย่างเพลิก LED ดาวต่ำเนิบกำปองตัวตัวบานในการจับอารมณ์อย่างคลั่งในสุราตามได้จีไปแท้คือสตัวอยู่บ่อยได้โจจัดบังอวดสำหรับ
ចាប់បន្តតាមប្រភពព័ត៌មានមួយរបស់ស្រុកអាមេរិកគឺបានដឹងថាអាវនេះគឺផលិតឡើងរបស់ចាគឺជាផលិតផលរបស់ក្រុមហ៊ុនអេឡិចត្រូនិកមួយដែលមានទីតាំងនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាស្រុកអាមេរិកហើយវាត្រូវបានគេបំពាក់នៅខ្សែភ្លើងអេឡិចត្រូនិកស្រោបពីខាងក្រៅហើយវាក៏ជាប្រភេទអាវមួយដែលជំនួយនៅក្នុងការអភិវឌ្ឍធ្វើឲ្យដើមទ្រូងរបស់នារីនឹងកាន់តែមានភាពស្រស់ស្អាតផងដែរហើយសម្រាប់តម្លៃវិញគឺតម្លៃរប
ហើយវាអាចបញ្ចេញភ្លើងបានដោយសារតែប្រើប្រាស់ថ្មពិលពីគ្រាប់ចាគឺថ្មពិល AA ហើយប្រើប្រាស់បានរហូតទៅ 21 ម៉ោងតែប្លែកមែនតើចាសម្រាប់សុភានារីក៏ចង់បង្ហាញនូវភាពស្រស់ស្អាតរបស់គាត់តាមរយៈការពាក់អាវបែបនេះក៏ប៉ុន្តែខ្លាចដែរលោកភូមិរ៉ាប្រើខ្សែភ្លើង មានបំពាក់នៅភ្លើងLED ដល់ទំនើបតែប៉ុន្តែបច្ចុប្បន្ននេះបច្ចេកវិទ្យាទំនើបមែនតើតែងតែធ្វើអ្វីមួយប្លែកៗដើម្បីទៅតាមតម្រូវការរបស់អ្នកប្រើប្រាស់ឬក៏អតិថិជនរបស់ខ្លួនក៏ប៉ុន្តែចំពោះការប្លែកមួយចំនួនហ្នឹងក៏យើងអាចទទួលយកបានដែរតែអ្នកខ្លះគាត់ខ្លាចដែរខ្លាចតែខ្ញុំខ្លាចខ្លាចចាគឺមានបំពាក់នៅភ្លើងទៀតចាអានេះបានទៅនៅខាងប៉ៃអឺរ៉ុបទេចាប៉ៃអឺរ៉ុបចាពីខាងមកក្នុងប៉ៃអា
ចាគឺកន្លែងមានភ្លើងនេះជាច្រើនកន្លែងកំសាន្តចាគាត់ចូលចិត្តនៅខាងស្រុកអាមេរិកណាឥឡូវនេះកំពុងពេញនិយមចំពោះអាវនេះសូមបញ្ជាក់ផងដែរថាភាគច្រើនសិភាពនារីគាត់នៅខាងបរទេសគាត់ចូលចិត្តដើរលេងកំសាន្តពេលយប់ចឹងគឺគាត់បង្ហាញភាពស្អាតស្អាតរបស់គាត់តាមរយៈភ្លើងនេះវាប្លែកស្រាប់តែដើរមកចាំងភ្លើងចេញពីក្នុងខ្លួនចឹងប្លែកចាគឺជារឿងមួយដែលចាប់អារម្មណ៍ប៉ុន្តែគួរចង់សើចដែរមានដាក់អគ្គិសនីចឹង ចាំមុននឹងបញ្ចប់ក៏មានសាឡឡជូនលោកអ្នកចាគឺចូលរួមរួចច្បាប់ចរាចរណ៍ដើម្បីបញ្ជាកុំឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍មួយវិញទៀតគឺប្រយ័ត្នប្រយែងចំពោះក្មេងៗតូចៗចាគឺកុំឲ្យនៅជិតសត្វបក្សីឈឺឬក៏ងាប់ហើយនឹងចំអិនឲ្យបានឆ្អិនចំពោះការទទួលទានអាហារទៅលើការជ្រើសរើសយកសត្វបក្សីមកទទួលទាននោះគឺត្រូវតែចំអិនឲ្យបានល្អហើយចំអិនឲ្យបានឆ្អិនល្អដើម្បីការពារកុំឲ្យកើតមានទៅនឹងបញ្ហាផ្សេងៗហ
ដែលមានជាច្រើនចាដែលមាននៅលើគេហទំព័រនោះចាគណៈពេលនេះយើងខ្ញុំទាំងពីរអ្នកចូលរួមទាំងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមអរគុណនិងសូមគោរពលា